ថៃព្យាយាមជួយសង្គ្រោះមនុស្សចំនួន81នាក់ដែលកំពុងតែជាប់គាំងបន្ទាប់ពីការដួលរលំអគារដោយសារតែការរំជួយដីអគារកម្ពស់30ជាន់កំពុងតែសាងសង់នៅទីក្រុងបាងកកប្រទេសថៃត្រូវបានដួលរលំបន្ទាប់ពីការរំជួយដីដ៏ខ្លាំងមួយបានសម្លាប់មនុស្សយ៉ាងហោចណាស់3នាក់និង81នាក់ទៀតនៅខាងក្នុងចំនួនអ្នកស្លាប់នឹងអាចកើនឡើងខ្ពស់ដោយសារតែនៅមានមនុស្សជាច្រើននៅជាប់ខាងក្នុងគំនរបាក់បែកយោងតាមទីភ្នាក់ងារសារព័ត៌មាន AFP បានដឹងថាកងកម្លាំងជួយសង្គ្រោះថៃកំពុងតែព្យាយាមជួយសង្គ្រោះមនុស្សចំនួន81នាក់ទៀតដែលជាប់នៅក្រោមអគារ30ជាន់ដែលកំពុងតែសាងសង់នៅទីក្រុងបាងកកប្រទេសថៃភ្លាមបានដួលរលំដោយសារតែការរំជួយដីឧបនាយករដ្ឋមន្ត្រីថៃលោកភូមិថាមវីឆៃយ៉ាឆៃបានបញ្ជាក់ថាយ៉ាងហោចណាស់មានមនុស្ស3នាក់បានស្លាប់ខណៈមនុស្សជាច្រើននាក់ទៀតនៅតែត្រូវកប់នៅក្រោមគំនរបាក់បែកយោងតាមអធិការរងនគរបាលស្រុកបាងស៊ូគឺលោកវូរផាត់ស៊ូថៃបានបញ្ជាក់ថាជនរងគ្រោះជាច្រើននៅតែកំពុងអំពាវនាវរកជំនួយពីខាងក្នុងកន្លែងកើតហេតុហើយលោកបានប៉ាន់ប្រមាណថាមនុស្សរាប់រយនាក់បានរងរបួសការរំជួយដីអង្រួនទីក្រុងបាងកកនិងរាលដាលដល់ទីក្រុងឈៀងម៉ៃដោយបានបង្ខំឲ្យអ្នកស្រុកដែលភ័យស្លន់ស្លោរត់ចេញពីផ្ទះនិងហាងរបស់ពួកគេរថភ្លើងក្រោមដីនិងផ្លូវរថភ្លើងមួយចំនួនត្រូវបានផ្អាកដំណើរការជាបណ្ដោះអាសន្នដែលបណ្ដាលឲ្យមានការកកស្ទះចរាចរណ៍ជាធ្ងន់ធ្ងរប្រទេសថៃបិទសាលារៀនបន្ទាប់ពីគ្រោះរំជួយដីអាជ្ញាធរថៃបានព្រមានដល់ប្រជាជនដែលរស់នៅក្នុងអគារខ្ពស់ៗឲ្យជម្លៀសចេញជាបន្ទាន់បន្ទាប់ពីមានការដួលរលំអគារដ៏ធ្ងន់ធ្ងរចំពោះអគារខ្ពស់ៗដូចជាអគារផ្ទះល្វែងខុនដូនិងមន្ទីរពេទ្យក៏តម្រូវឲ្យមានការត្រួតពិនិត្យឲ្យបានហ្មត់ចត់ដើម្បីធានាបានសុវត្ថិភាពនិងវិតម្លៃពីទំហំនៃការខូចខាតរចនាសម្ព័ន្ធរដ្ឋាភិបាលថៃបញ្ជាឲ្យបិទសាលារៀនទាំងអស់នៅទូទាំងប្រទេសដើម្បីវិតម្លៃនៃការខូចខាតយោងតាមឧបនាយករដ្ឋមន្ត្រីថៃបានបញ្ជាក់ថានេះគឺជាបាតុភូតដែលមិនធ្លាប់កើតមាននៅក្នុងរយៈពេល100ឆ្នាំកន្លងមកនេះ